បញ្ហាប្រឈមរបស់យើងដែលខ្ញុំប្រកាសថាខ្ញុំបានចេញសារាចរកាលពីពេលមុននៅតែបន្តបញ្ហាប្រឈមដដែលទៅគឺការខ្វះទឹកដែលមុននេះគឺសុំស្នើឲ្យប្រជាពលរដ្ឋរបស់យើងធ្វើស្រូវតែម្ដងបានហើយស្រូវប្រាំងតែម្ដងបានហើយប៉ុន្តែប្រជាពលរដ្ឋរបស់យើងមួយចំនួនគាត់ឧស្សាហ៍និយាយរួមគាត់ឧស្សាហ៍គាត់ប្រើប្រាស់អាទឹកដែលនៅសល់ដើម្បីធ្វើស្រែប្រាំងបន្តពីជ្រូតកាត់ម្ដងហើយគាត់ធ្វើម្ដងទៀតអញ្ចឹងធ្វើឲ្យទឹកដែលតម្កល់ទុកសម្រាប់ការប្រើប្រាស់នេះវាខ្វះឥឡូវនេះក៏សួងធនទិនទឹកនិងអតុនិយមកំពុងតែធ្វើអន្តរាគមស្រោចស្រពទៅលើស្រូវប្រាំងមួយចំនួនដែលកំពុងរងការគំរាមកំហែងតែសូមឲ្យអាជ្ញាធរមូលដ្ឋាននិងមន្ទីរធនធានទឹកក្រសួងធនធានទឹកនិងមន្ទីរធនធានទឹកបន្តការខិតខំដោះស្រាយបញ្ហានេះប៉ុន្តែអ្វីដែលជាចំណុចត្រូវយកចិត្តទុកដាក់ធំជាងគេទៅទៀតនោះគឺទឹកប្រើប្រាស់របស់ប្រជាពលរដ្ឋរបស់យើងឆ្នាំ2016យើងបានបូមទឹកយើងបានដឹកទឹកទៅជូនប្រជាពលរដ្ឋប៉ុន្តែពេលនោះបញ្ហាចំណោតគឺនៅត្រង់ថាអណ្ដូងទឹករបស់យើងត្រូវរីងស្ងួតដែរអត់មានអណ្ដូងទឹកទេអត់មានអណ្ដូងអញ្ចឹងទេដោយសារគ្មានអណ្ដូងទឹកនោះហើយដោយសារអណ្ដូងទឹកដែលវាត្រូវព្រោះធ្លាប់តែថាជីក8ម៉ែត្រដល់ដង្ហើមទឹកដែលចេញទឹកចេញក៏ប៉ុន្តែទឹកបានធ្លាក់ទៅដល់10ម៉ែត្រទៅក្រោមធ្វើឲ្យដងស្ងួតទាំងអស់ហើយយើងត្រូវតែដឹកទឹកអញ្ចឹងឥឡូវឆ្នាំនេះគ្រប់ទីកន្លែងទាំងអស់សូមឲ្យអាជ្ញាធរយកចិត្តទុកដាក់ខិតខំជីកដងប្រសើរជាងដឹកទឹកទៅពីចម្ងាយបើទោះបីថាវាជ្រៅបន្តិចតែការប្រើប្រាស់ការជីកដងគឺជាមធ្យោបាយដ៏ល្អទោះបីជាឆ្នាំនឹងមានទឹកឆ្នាំក្រោយខ្វះទឹកក៏នៅតែមានដងប្រើប្រាស់អញ្ចឹងត្រូវបកបន្តការជីកដងនៅទីកន្លែងដែលខ្វះទឹកយើងត្រូវដឹកទឹកពីចម្ងាយប្រើប្រាស់អស់ប្រេងច្រើនណាស់គ្រាន់តែដឹកទឹកតែមួយជើងបានទឹកមួយធុងមកតម្លៃស្មើនឹងដងមួយទៅហើយដងមួយអស់តែប្រមាណលានដៀលអស់ប្រមាណ100ដុល្លារអញ្ចឹងទេយើងត្រូវខិតខំដោះស្រាយបញ្ហានេះលើកលែងតែកន្លែងខ្លះគឺអត់មានដង្ហើមទឹកដើម្បីជីកដងឲ្យវាចេញអាហ្នឹងយើងត្រូវបង្ខំចិត្តដឹកទឹកដើម្បីទៅគួតគង់ឲ្យប្រជាជនប្រើប្រាស់ប៉ុន្តែនៅកន្លែងដែលមានដងទឹកដែលមានប្រភពទឹកអានឯងដង្ហើមទឹកត្រូវប្រើប្រាស់ការជីកអណ្ដូងតែត្រូវយកការខិតខំកាលពីឆ្នាំ2016យើងជីកអណ្ដូងបានរាប់ម៉ឺនដងប៉ុន្តែវាមិនទាន់គ្រប់ឆ្លើយតបទៅនឹងតកេតលការរបស់ប្រជាជនទេឥឡូវត្រូវបន្តប្រើប្រាស់ពេលដែលអត់ទឹកនោះគឺជីកអណ្ដូងដោយការខិតខំរបស់ប្រជាពលរដ្ឋរបស់យើងផ្ទាល់
ដែលមានធនធានជីងដងនៅក្នុងក្រុមគ្រួសារខ្លួនឯងនិងតាមសហគមន៍ដែលរត់ទៅធ្វើអន្តរាគមន៍ទៅលើបញ្ហាការជីងដងនៅក្នុងភូមិនោះនៅពេលដែលប្រជាជនដែលមិនមានលទ្ធភាពសប្បុរសជនក៏អាចចូលរួមបាននៅក្នុងការជីងដងនៅតាមទីកន្លែងខុសៗគ្នាតែនេះគឺជាបញ្ហាប្រឈមរបស់យើងប្រឈមរបស់យើងហើយក៏សូមបន្តអពាវនាវចំពោះប្រជាពលរដ្ឋដែលនៅទីកន្លែងដែលមានប្រភពទឹកដែលវាមិនច្រើនមិនមែនជាទឹកធ្លាក់មករហូតសូមឲ្យបញ្ចប់ការធ្វើស្រូវប្រាក់ហើយក៏កុំហាលតាន់ធ្វើស្រូវបង្កើតរដូវនៅពេលដែលភ្លៀងមិនតាន់បានមកដល់ពិតហើយមានការធ្លាក់ភ្លៀងនៅកន្លែងខ្លះៗប៉ុន្តែយកជាផ្លូវការមិនបានទេតែយ៉ាងណាក៏ដោយការព្យាករណ៍នៅក្នុងតំបន់របស់យើងនេះអាចនឹងស្ថានភាពខ្វះទឹកក្នុងរយៈពេលវែងហើយរយៈពេលវែងរហូតដល់ពាក់កណ្ដាលខែឧសភាឬចុងខែអាទិត្យទី3នៃខែឧសភាទើបមានភ្លៀងធ្លាក់នេះទៅតាមការព្យាករណ៍ទុក